បាទសូមជម្រាបសួរថ្ងៃនេះខ្ញុំនឹងចង់ចែករំលែកទាក់ទងទៅនឹងរៀនលុតដំចិត្តខ្លួនឯងតើយើងត្រូវរៀនលុតដំចិត្តខ្លួនឯងយ៉ាងដូចម្តេចចំណុចទី1បាទចំណុចទី1កុំតូចតែប្រាប់អ្នកណាទាំងអស់ចំណុចទី2កុំបង្ហាប់ខ្លួនឯងនៅមុខគេឲ្យសោះទី3រឿងដែលគេមិនប្រាប់កុំសួរកុំដេញដោលចំណុចទី4កុំប្រកែកយកឈ្នះចាញ់ជាមួយអ្នកណាទាំងអស់ទី5សរសើរគេយកគេជាគំរូតែកុំមើលងាយខ្លួនឯងទី6កុំសូវសន្យានឹងគេពេកនិយាយ3ភាគធ្វើ7ភាគទី7កុំដាក់ក្តីរំពឹងខ្ពស់ទៅលើអ្នកដទៃទី8រឿងដែលខ្លួនមិនដឹងកុំតន់អាលវាតម្លៃអ្នកដទៃទី9យកចិត្តទុកដាក់ធ្វើរឿងមួយឲ្យជោគជ័យហើយចាំតែធ្វើរឿងផ្សេងទៀតទី10កុំចង់បានប្រយោជន៍លឿនមើលឲ្យវិញឆ្ងាយដើរឲ្យប្រយ័ត្នសូមជួយ Subscribe វីដេអូរបស់ខ្ញុំសម្រាប់បងប្អូនថ្មីៗដែលមិនទាន់បានជួយ Subscribe សូមអរគុណច្រើនដែលបានទស្សនាវីដេអូនេះបាទសូមអរគុណសូមជម្រាបលា